បដូររូបពណ៌ថ្មងាយងាយដែលគ្រាន់តែបងប្អូនធ្វើតាមនៅវិធីខាងក្រោមដែលខ្ញុំនឹងបង្ហាញបងប្អូនឥឡូវនេះបាទគឺជាដំបូងយើងចូលទៅការ setting របស់យើងបន្ទាប់មកយើងអូសទៅខាងក្រោមដើម្បីទៅរកកន្លែងកំណត់របស់យើងគឺយើងទៅរកពាក្យថា accessibility យើងចុចពីលើវាមកបន្ទាប់មកដល់កន្លែងនេះមកគឺយើងអូសទៅខាងក្រោមទៀតអូសទៅខាងក្រោមបំផុតដើម្បីទៅរកពាក្យកំណត់ថា perhaps setting រួចមកយើងមកដល់កន្លែងនេះគឺយើងselect ទៅលើពាក្យថា home screen រួចអូបន្តមកខាងក្រោមទៀតយើងចុចទៅលើពាក្យថា smart invert smart invert មកដល់កន្លែងនេះគឺយើងមានការកំណត់របស់យើង2មាន default មាន on និងមាន off បាទគឺ default មានន័យថាគឺយើងកំណត់ទៅសភាពដើមវិញហើយពាក្យ on ឬ off គឺមានថាការបើកការបិទអញ្ចឹងយើងចង់បើកគឺយើងគ្រាន់តែចុចលើពាក្យ on ហ្នឹងមករួចជាការស្រេច